កំពុងរាយអាវុធហັດខេត្តតាកែវឃាត់ខ្លួនស្ត្រីម្នាក់រកឃើញគ្រឿងញៀនជាង5កន្លះគីឡូក្រាមនៅស្រុកត្រាំងខេត្តតាកែវកំឡុងកងរាយអាវុធហັດខេត្តតាកែវបានធ្វើការឆ្មော့បង្ក្រាបទីតាំងចែកច່າຍគ្រឿងញៀនមួយកន្លែងស្ថិតនៅក្នុងភូមិស្ម៉ੌងឃុំស្ម៉ੌងស្រុកត្រាំងខេត្តតាកែវកាលពីរសៀលថ្ងៃទី9ខែកញ្ញាឆ្នាំ2020ដោយឃាត់ខ្លួនស្ត្រីម្នាក់រកឃើញគ្រឿងញៀនជាង5កន្លះគីឡូក្រាម ការច្មော့បងក្រាបបានទីតាំងចាយចាយគ្រឿងញៀនដ៏ធំនៅក្នុងស្រុកត្រាំងនេះគឺបានការដកនំបញ្ជីផ្ដាល់ដោយលោកវរៈសនីឯកង៉ែតចន្ទធីមេបញ្ជាការរងកងរ я វរដ្ឋខេត្តតាកែវនិងមានការសម្រាប់សម្រួលនីតិវិធីដោយលោកពេទ្យមុន្និនព្រះរាជអាជ្ញារងអមសាលាដំបងខេត្តតាកែវទើបឈានដល់ការបងក្រាបទីតាំងចាយចាយនៅសារធាតុញៀនដុសស្លែនេះបានដោយជោគជ័យ លោកកាចន្ទធីមេបញ្ជាការរងកងរិយអាវុធហាត់ខេត្តតាកែវបានអោយដឹងថាការបង្រ្កាបទីតាំងចាយច່າຍសារធាតុញៀនដកស្ឡែខាងលើនេះគឺបន្ទាប់ពីកម្លាំងទៅធ្វើបានតំណែងពីភ្នាក់ងារសម្ងាត់រួចបានដឹកនាំកម្លាំងចុះឡោមព័ទ្ធទីតាំងនិងឃាត់ខ្លួនជនសង្ស័យជាស្ត្រីម្នាក់ឈ្មោះប៉ាល់ថាវអាយុ23ឆ្នាំរស់នៅភូមិឃុំកើតហេតុខាងលើនិងដកហូតម្សៅក្រាមសរទ្រាចំនួន14កញ្ចប់មានទម្ងន់501ក្រាម ស្មារណឹងកន្លះគីឡូក្រាមជញ្ជីងខ្លាំងពីរនិងទូររស័ព្ទដៃមួយគ្រឿងបើតាមចម្លើយសារភាពរបស់ស្រ្តីដែលជាជនសង្ស័យខាងលើបានឲ្យដឹងថាថ្នាំញៀនទាំងនេះមិនមែនជារបស់នាងនោះទេគឺជារបស់ប្តីនាងដែលមានឈ្មោះមេងសេងហ៊ុយដែលបានដឹករត់គេចខ្លួនបាត់បន្ទាប់ពីក្រុមសមត្ថកិច្ចបានចូលមកដល់ក្នុងផ្ទះករណីនេះដែរលោកវរៈសនីឯកង៉ែតចាន់ធីមេបញ្ជាការរងកងរ я វុធហັດខេត្តតាកែវ បានបញ្ជូនស្រ្តីសង្ស័យទៅតុលាការដើម្បីចាត់ការតាមច្បាប់